បាទជំរាបសួរកកទាំងអស់គ្នាថ្ងៃនេះជួបលោកគ្រូសាថ្មីម្ដងទៀតហើយពិតជាសប្បាយចិត្តខ្លាំងមែនទែនដែលបានឃើញកកទាំងអស់គ្នាសុខសប្បាយព្រោះអរគុណព្រះអង្គដែលទ្រង់បានប្រទានពរឲ្យពួកយើងមានសុខភាពល្អនិងរឹងមាំព្រមទាំងមានប្រាជ្ញាក្នុងការរៀនសូត្រជាមួយនឹងព្រះជាម្ចាស់ដូចគ្នាផងដែរចឹងថ្ងៃនេះលោកគ្រូលើកយកមេរៀនពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍គឺភាសាខ្មែរហើយវេយ្យាករណ៍របស់លោកគ្រូថ្ងៃនេះគឺនិយាយអំពីកិរិយាបាទអញ្ចឹងថាតើកិរិយានិយមន័យរបស់វាគឺជាអ្វីហើយតើពាក្យអីខ្លះដែលបង្ហាញជាពាក្យកិរិយាហើយតើនិយមន័យរបស់កិរិយានោះគឺនិយាយអំពីអីខ្លះអញ្ចឹងលោកគ្រូនឹងឲ្យកូនកូនមកមើលទាំងអស់គ្នាថាតើកិរិយាវាគឺជាអ្វីបាទអញ្ចឹងកិរិយាគឺជាពាក្យសម្ដែងអំពើឬបង្ហាញសកម្មភាពបាទនិយមន័យរបស់កិរិយាលោកគ្រូសូមអានម្ដងទៀតកិរិយាជាពាក្យសម្ដែងអំពើឬបង្ហាញសកម្មភាពបាទអញ្ចឹងកិរិយាជាពាក្យសម្ដែងអំពើតើសម្ដែងអំពើនឹងសម្ដែងទៅលើអីខ្លះឬក៏បង្ហាញសកម្មភាពថាសកម្មភាពអីខ្លះអញ្ចឹងលោកគ្រូមានជាឧទាហរណ៍ចំនួនពាក្យ3បាទលោកគ្រូមាន4ពាក្យបាទឧទាហរណ៍របស់លោកគ្រូគឺពាក្យទី1ពាក្យលោតពាក្យទី2ពាក្យច្រៀងពាក្យទី3ពាក្យលក់និងពាក្យទី4គឺពាក្យដាអញ្ចឹងកិរិយារបស់លោកគ្រូគឺមានពាក្យលោតពាក្យច្រៀងពាក្យលក់ពាក្យដាអញ្ចឹងថាតើរវាងពាក្យលោតច្រៀងលក់ហើយនឹងដានេះលោកគ្រូយកមកវាតែងធ្វើជាល្បះវិញម្ដងបាទលោកគ្រូមានជាពាក្យ4ពាក្យហើយហើយលោកគ្រូយក4ពាក្យហ្នឹងមកបង្កើតជាល្បះវិញតើល្បះរបស់លោកគ្រូទាំង4ពាក្យនោះវាមានអីខ្លះតោះយើងមើលពាក្យទី1អឺល្បះទី1ប្អូនស្រីខ្ញុំកំពុងនាំគ្នាលោតកៅស៊ូនៅមុខផ្ទះអញ្ចឹងកូនកូនទៅមើលថាតើអឺល្បះទី1នេះពាក្យកិរិយាសព្ទគឺជាពាក្យមួយណាបាទគឺជាពាក្យលោតហើយដោយសារតែយើងយកពាក្យលោតហ្នឹងមកតែងជាជាល្បះបាទទី2ល្បះទី2អ្នកចិត្តខាងខ្ញុំច្រៀងពីរោះពីរោះណាស់បាទអញ្ចឹងគឺពាក្យពាក្យច្រៀងល្បះទី3ខ្ញុំទៅផ្សារទំនើបឃើញមានគេលក់របស់របរច្រើនបាទអញ្ចឹងលក់ពាក្យថាលក់បាទរីឯល្បះទី4ក្មេងៗនាំគ្នាដើរទៅសាលារៀនរាល់រាល់ថ្ងៃបាទពាក្យណាអញ្ចឹងកូនមើលមើលថាតើអឺពាក្យកិរិយាទាំង4របស់លោកគ្រូដែលនៅក្នុងល្បះដែលលោកគ្រូបាននេះអ្នកកូនស្ដាប់អំបញ្ញមិញហ្នឹងថាតើអឺល្បះទាំង4ហ្នឹងមានពាក្យទាំងអស់ហ្នឹងដែលលោកគ្រូបានយកមកតែងជាល្បះអត់បាទគឺមានគឺមានពាក្យលោតច្រៀងលក់ហើយនឹងដាបាទទៅតាមលំដាប់ដោយរបស់វាអញ្ចឹងលោកគ្រូបញ្ជាក់ម្ដងទៀតកិរិយាគឺជាពាក្យសម្ដែងសម្ដែងអំពើឬបង្ហាញសកម្មសកម្មភាពបាទអញ្ចឹងកិរិយាមានច្រើនជាងនឹងទៀតមិនមែនមានតែ4ពាក្យហ្នឹងទេកូនកូនអាចត្រឡប់ទៅផ្ទះវិញស្វែងរកជាច្រើនទៀតមានដូចជាពាក្យអឺរឹបប្រណាំងដូចជាពាក្យយើងធ្វើដូចជាពាក្យយើងស្លោដូចជាពាក្យយើងវាយឬក៏ទាត់ធ្វើអីជាដើមគឺសុទ្ធតែជាបង្ហាញជាកិរិយាទាំងអស់គ្នាប៉ុន្តែសូមកុំធ្វើអំពើទាំងអស់ហ្នឹងព្រោះវាមិនសមរម្យព្រោះព្រះមិនបានបង្រៀនយើងឲ្យធ្វើបែបហ្នឹងទេបាទតើអរគុណច្រើនសូមព្រះប្រទានពរយើងជួបគ្នានៅសប្តាហ៍ក្រោយ។